ដៅអស់ចូលក្នុងនោះហើយអត់ព្រមនៅសិនតិចហើយតែចាក់កដៅនៅស្មានណាបាទណាបងប្អូនចាំមកកដៅណាYeah.
អូវ៉ាក់វ៉ាក់កានោះមកជុំតែ